រដូវកាលភ្លៀងមកដល់ស្របពេលដែលពាក់កណ្ដាលឆ្នាំម្ចាស់ការ៉ាស់លក់ឡានជាច្រើនរអ៊ូរទោមរឿងឡានថ្មីនិងឡានមានទឹកធ្លាក់ថ្លៃខ្លាំងនៅខ្មែរជាពិសេសឡានជាក្រំភ្លៀងរាល់ថ្ងៃធ្លាប់ដឹងទេថាត្រូវថែទាំໄວខ្លះជីវៀងចូលជាងអស់លុយដែលប្រមាណចំណុចខាងក្រោមនេះជួយជាគន្លឹះងាយៗទៅកាន់បងប្អូនដែលកំពុងតែប្រើប្រាស់រថយន្តឧស្សាហ៍ឆែកមើលផងទី1ឆែកមើលផ្លិតទឹកផ្លិតទឹកគឺជាចំណុចសំខាន់មួយនៅក្នុងរថយន្តព្រោះរដូវភ្លៀងមកដល់ផ្លិតទឹកដើរតួយ៉ាងសំខាន់សម្រាប់បកទឹកភ្លៀងចេញពីកញ្ចក់ឡានរបស់អ្នកដើម្បីបង្ហាញផ្លូវហើយផ្លិតទឹកក៏អាចកើតជាបញ្ហាចៃដន្យនៅពេលណាមួយដែរព្រោះនៅពេលវាត្រូវក្តៅនិងត្រូវភ្លៀងដែលមានជាតិអាស៊ីតធ្វើឲ្យផ្លិតទឹកឆាប់ពុកផុយនិងគាំងមិនអាចដំណើរការអញ្ចឹងហើយត្រូវពិនិត្យឲ្យបានញឹកញាប់ជាប្រចាំពីថែទាំម៉ាស៊ីនត្រជាក់តាមជាងជំនាញតែងតែប្រាប់ថាពេលជិះកាត់ភ្លៀងខ្លាំងនិងទឹកលិចផ្លូវត្រូវបិទម៉ាស៊ីនត្រជាក់ជាមុនហើយបង្ហើបបង្អួចបន្តិចបានហើយដើម្បីឲ្យខ្យល់ចូលព្រោះបើអ្នកព្យាយាមបើកម៉ាស៊ីនត្រជាក់បណ្ដាំងគ្នាជាមួយទឹកភ្លៀងលិចផ្លូវហើយបើកបលបឿនលឿនទីនោះវាធ្វើឲ្យទឹកភ្លៀងអាស៊ីតចូលទៅម៉ាស៊ីនត្រជាក់និងឆាប់ឆេះខូចខាតដោយយថាហេតុទី3ពិនិត្យប្រព័ន្ធហ្វ្រាំងពិនិត្យប្រេងជាពិសេសគឺជើងក្រោមព្រោះភ្លៀងខ្លាំងលិចផ្លូវវាអាចនាំឲ្យភ្លៀងអាស៊ីតចូលទៅកាន់ហ្វ្រាំងរថយន្តរបស់អ្នកអញ្ចឹងត្រូវលាងសម្អាតឲ្យបានល្អកុំឲ្យទឹកភ្លៀងអាស៊ីតចូលព្រោះវាឆាប់ច្រេះបណ្ដូលហ្វ្រាំងនិងស្ងួតចាប់ស្អិតមិនសូវស៊ីដូចមុនហើយអាចចូលជាញឹកញាប់ក៏ថាបានដែរចំណែកឯប្រេងម៉ាស៊ីនវិញបើជាកាត់ផ្លូវលិចទឹកខ្លាំងត្រូវដូរប្រេងម៉ាស៊ីនចេញឲ្យបានញឹកញាប់ផងព្រោះទឹកភ្លៀងអាចចូលទៅក្នុងប្រេងម៉ាស៊ីនដែលនាំឲ្យម៉ាស៊ីនដំណើរការមិនល្អឆាប់ក្តៅនិងដំណើរការរអាក់រអួលម៉ាស៊ីនជាដើម4ឆែកមើលជើងក្រោមព្រោះជើងក្រោមអាចបង្កជាច្រេះលឿនព្រោះតែទឹកភ្លៀងដែលជានៅក្នុងក្រុងសម្បូរទៅដោយជាតិអាស៊ីតអាមូញ៉ាកកាបូននិងសារធាតុដែលធ្វើឲ្យជើងក្រោមរថយន្តឆាប់ច្រេះនិងពុកអញ្ចឹងឯងក្រោយពេលជិះរួចលាងទឹកសម្អាតឲ្យបានលឿនបំផុតព្រោះថានៅពេលដែលយើងលក់រថយន្តច្រេះជើងក្រោមគឺទទួលបានតម្លៃថោកហើយពេលខ្លះគឺគេអត់ទិញផងហើយមួយវិញទៀតនៅពេលដែលជិះឡានកាត់ទឹកហើយរថយន្តរបស់អ្នករលត់គំធ្វើការជិះបន្តទៀតត្រូវរថយន្តមកសម្ដោងឬក៏អូសចេញឡើងគោកជិះវាងរើម៉ាស៊ីននៅពេលក្រោយ